ចាសួស្តីសួស្តីថ្ងៃនេះដែរពីតំបន់សំអាងការស្រីមុំចុកផុតតុបុកធ្វើការបង្ហាញអំពីការដេកសម្រាប់ថ្ងៃចូលរោងជ័យថ្ងៃទី22ខែ2មិនថាបងប្អូនជួសក្នុងកញ្ចប់មួយណាក៏ដោយកញ្ចប់ធម្មតាឬក៏កញ្ចប់ VIP បងប្អូនគឺអាចជ្រើសរើសដេកក្នុងពណ៌ដែលបងប្អូនស្រឡាញ់បានមិនថាដេកសម្លៀកបំពាក់ព្រមទាំងជាងផាត់មុខគឺកូនក្រមុំអាចជ្រើសរើសបាន ពីតំបានសំអាងការស្រីមុំចុងផុតតុកគឺមានមួយសេតតែម្ដងបងប្អូនបើបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងសាកសួរបានគឺយើងមានចុងផុតតុកមានសំអាងការថតរូបទទួលដេកគ្រប់កម្មវិធីតែម្ដងឯចំពោះមុខបហូបវិញធានានឹងគុណភាពនិងអនាម័យជូនអតិថិជនតែម្ដងអញ្ចឹងទេបើបងប្អូនមានចំណាប់អារម្មណ៍អាចសាកសួរនៅលេខទូរស័ព្ទនៅខាងលើវីដេអូបានហើយក៏សូមអរគុណដល់អតិថិជនដែលតែងគាំទ្រពីតំបានសំអាងការស្រីមុំចុងផុតតុកកន្លងមកអរគុណ ហេងហេង។